សួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាថ្ងៃនេះគ្រូនឹងចែករំលែកគន្លឹះពិសេសមួយសម្រាប់បងប្អូនក្នុងការសិក្សាបញ្ញត្តិសំខាន់មួយនៅក្នុងខ្លឹមសារមេរៀនទី1ស្តីអំពីបញ្ញាតើបងប្អូនដឹងទេថាថ្ងៃនេះគ្រូនឹងចែករំលែកនៅគន្លឹះសំខាន់ក្នុងការចងចាំបញ្ញត្តិនោះគឺបញ្ញត្តិអ្វីនៅក្នុងខ្លឹមសារមេរៀនរបស់យើងដោយម្សិលមិញដោយថ្ងៃមុនគ្រូបានលើកឡើងថានៅក្នុងខ្លឹមសារមេរៀនទី1មានបញ្ញាសំខាន់មិនច្រើនទេគឺបញ្ញាសភាវគតិនិងសម្បត្តិឯកទេសមានបញ្ញាសំខាន់ប្រមាណជា3ហ្នឹងដែលសំខាន់ជាងគេអញ្ចឹងក្នុងចំណោម3ហ្នឹងអូនដឹងទេថាគ្រូនឹងចែករំលែកពីបញ្ញត្តិណាដល់បងប្អូនតោះដើម្បីស្វែងយល់ពីបញ្ញាសំខាន់នៅក្នុងមេរៀននេះសូមមកតាមដានខ្លឹមសារជាមួយគ្រូទាំងអស់គ្នាអញ្ចឹងបើយើងបើកសៀវភៅសិលធម៌ពលរដ្ឋវិជ្ជារបស់យើងនៅលើមេរៀនទី1ស្ដីអំពីខ្លឹមសារមេរៀនបញ្ញាយើងនឹងបានឃើញបញ្ញត្តិសំខាន់ដំបូងគេនៅមាតិកាដំបូងគេតែម្ដងគឺនិយមន័យបញ្ញាមានន័យថានៅក្នុងខ្លឹមសារនៃនិយមន័យបញ្ញានេះគឺគេនឹងពន្យល់ប្អូនអំពីពាក្យគន្លឹះសំខាន់ឬដែលគ្រូប្រើពាក្យបច្ចេកទេសថាបញ្ញត្តិសំខាន់គឺបញ្ញាហ្នឹងហើយថាតើបញ្ញាមានអត្ថន័យយ៉ាងដូចម្ដេចអញ្ចឹងហេតុអ្វីបានជាយើងចាត់ទុកថាបញ្ញានេះពាក្យបញ្ញាហ្នឹងវាជាបញ្ញត្តិសំខាន់សម្រាប់យើងនៅក្នុងខ្លឹមសារមេរៀនទី1អញ្ចឹងគ្រូចង់ផ្ដល់ជាមតិថាចា៎រាល់ខ្លឹមសារមេរៀនទាំងអស់ចំណងជើងនៃមេរៀនគឺពិតជាសំខាន់ចំណងជើងមេរៀនឧទាហរណ៍មេរៀនបញ្ញាអញ្ចឹងមានន័យថាខ្លឹមសារមេរៀនហ្នឹងគឺគេចង់ឲ្យប្អូនយល់ដឹងអំពីពាក្យបញ្ញាហ្នឹងបើចំណងជើងមេរៀនយើងការបង្កើតថ្មីនឹងរបបកំហើញឬការបង្កើតថ្មីប្រកាសជាគេចង់ឲ្យយើងចេះអំពីការបង្កើតថ្មីល្បិចទូទៅនៃគំនិតអញ្ចឹងប្រកាសជាគេចង់ឲ្យយើងដឹងថាតើបញ្ញត្តិល្បិចទូទៅនៃគំនិតហ្នឹងគឺសំដៅលើអ្វីតួយ៉ាងគ្រូចង់ទាញសេចក្តីថានៅក្នុងខ្លឹមសារមេរៀនទី1យើងនេះចំណងជើងយើងមេរៀនទី1បញ្ញាអញ្ចឹងបញ្ញត្តិសំខាន់គឺបញ្ញាហ្នឹងហើយបាទម្យ៉ាងវិញទៀតពាក្យថាបញ្ញាហ្នឹងគឺមិនត្រឹមតែជាពាក្យកលឹះក្នុងមេរៀនទេប៉ុន្តែពេលប្រឡងក៏ធ្លាប់ចេញផងដែរបញ្ញាហ្នឹងធ្លាប់ចេញដូច្នេះតើបញ្ញាមានអត្ថន័យយ៉ាងដូចម្ដេចអញ្ចឹងបងប្អូនមកស្វែងយល់ទាំងអស់គ្នាជាមួយគ្រូអញ្ចឹងបើសិនបើយោងតាមខ្លឹមសារនៃសៀវភៅសិលធម៌ពលរដ្ឋវិជ្ជារបស់យើងបញ្ញាគឺមានន័យច្រើនយ៉ាងទៅតាមទស្សនៈអ្នកប្រាជ្ញមួយផ្សេងគ្នាដែលលោកបានឲ្យនិយមន័យហ្នឹងតួយ៉ាងគ្រូនៅក្នុងคลิปវីដេអូនេះគ្រូលើកទ្រឹស្ដីអ្នកប្រាជ្ញចំនួន3យកមកបង្ហាញបងប្អូនយកមកសិក្សាដែលអ្នកប្រាជ្ញទី1នោះគឺលោកខ្លាប៉ារ៉េតបានឲ្យនិយមន័យបញ្ញាថាគឺជាសម្បត្តិដែលអាចសម្របទៅនឹងស្ថានភាពថ្មីហ្នឹងគឺលោកខ្លាប៉ារ៉េតឯលោកអ្នកប្រាជ្ញមួយរូបទៀតគឺលោកបៀសុនយល់ថាបញ្ញាគឺជាសតិសម្រាប់កសាងគ្រឿងប្រដាប់ផ្សេងបាទហើយនឹងចុងក្រោយគឺទស្សនៈព្រះពុទ្ធសាសនាដែលគ្រូស្រឡាញ់ពេញចិត្តទស្សនៈរបស់ទ្រង់ដែរបាទនៅក្នុងពុទ្ធសាសនាយើងលោកបានឲ្យនិយមន័យបញ្ញាថាជាប្រទីបសម្រាប់បំភ្លឺសត្វលោកទៅរកសេចក្តីសុខរហូតដល់លោកបន្តទៀតថាម៉េចអ្នកដែលមានបញ្ញាគឺជាអ្នកស្គាល់ហេតុនៃទុក្ខនិងស្គាល់ផ្លូវរំលត់ទុក្ខបាទអញ្ចឹងយើងឃើញថាបញ្ញាគឺពិតជាមានន័យច្រើនយ៉ាងទៅតាមទស្សនៈអ្នកប្រាជ្ញមួយអញ្ចឹងនៅពេលដែលមានអត្ថន័យច្រើនយ៉ាងបែបនេះបងប្អូនប្រកាសជាកើតជាចម្ងល់ក៏ដូចជាកើតជាសំណួរថាលោកគ្រូបើនិយមន័យបញ្ញាមានច្រើនបែបហ្នឹងពេលប្រឡងតើយើងគួរជ្រើសរើសមួយណាទៅអញ្ចឹងគ្រូផ្ដល់ជាយោបល់ជូនបងប្អូនវិញនៅពេលដែលបងប្អូនសិក្សានិយមន័យបងប្អូនត្រូវចាប់យកខ្លឹមសារសំខាន់ណាមួយដែលបងប្អូនស្រឡាញ់ពេញចិត្តទ្រឹស្ដីណាមួយដែលបងប្អូនពេញចិត្តហើយមិនត្រឹមតែដែលបងប្អូនពេញចិត្តទេវាងាយយល់ងាយស្ដាប់បានទៀតអរតេតងជាមួយនឹងទ្រឹស្ដីព្រះពុទ្ធថាបញ្ញាគឺជាប្រទីបសម្រាប់បំភ្លឺសត្វលោកទៅរកសេចក្តីសុខអ្នកមានបញ្ញាគឺជាអ្នកស្គាល់ហេតុនៃទុក្ខនិងស្គាល់ផ្លូវរំលត់ទុក្ខអញ្ចឹងគ្រូកថាទ្រឹស្ដីនេះគឺងាយយល់បាទងាយយល់អញ្ចឹងយើងចាប់យកមកយើងទន្ទិញវាឲ្យចាំឲ្យរត់មាត់អញ្ចឹងមកប៉ុន្តែមិនត្រឹមតែទន្ទិញឲ្យចាំទេបងប្អូនត្រូវយល់អត្ថន័យរបស់វាផងស្អីទៅជាប្រទីបបំភ្លឺសត្វលោកទៅរកសេចក្តីសុខ
ហើយអ្នកមានបញ្ញាគឺជាអ្នកស្គាល់ហេតុនៃទុក្ខនិងស្គាល់ផ្លូវរំលត់ទុក្ខហ្នឹងវាមានអត្ថន័យដូចនេះអញ្ចឹងពេលប្រឡងបើសិនបើបងអូនចង់ធ្វើសេចក្តីអធិប្បាយបន្ថែមបងអូនហៅមិនពេលទៅសេបញ្ញាបើយោងតាមប្រើកលឹះហ្នឹងបញ្ញាបើយោងតាមទ្រឹស្ដីព្រះពុទ្ធសាសនាបានលើកឡើងថាហើយបងអូនដាក់ទ្រឹស្ដីនឹងចូលទៅឬក៏បងអូនយល់ថាទ្រឹស្ដីព្រះពុទ្ធវៈយល់ណាអូនគេថាលោកខ្លាប៉ារ៉េតវិញងាយស្រួលយល់វិញគាត់ថាបញ្ញាគឺជាសម្បទាដែលអាចសម្របទៅនឹងស្ថានភាពថ្មីអូនគេថាបញ្ញត្តិនឹងស្រួលយល់ជាងគេអញ្ចឹងពេលប្រឡងបងអូនមិនត្រឹមតែសរសេរទ្រឹស្ដីរបស់អ្នកប្រាជ្ញនឹងចូលទេគឺបងអូនត្រូវពន្យល់បន្ថែមតើជាសម្បទាដែលអាចសម្របទៅនឹងស្ថានភាពថ្មីហ្នឹងតើបងអូនអាចធ្វើសេចក្តីអធិប្បាយបន្ថែមបានដែរឬទេអាចលើកជាឧទាហរណ៍ក៏បានសារាយថែមទ្រឹស្ដីគំនិតរបស់បងអូនក៏បានដែរនឹងហើយគឺជាតិចនិចក្នុងការសិក្សាបញ្ញត្តិនៅក្នុងខ្លឹមសារមេរៀនទី1ស្ដីអំពីបញ្ញាណាហើយវាជាគន្លឹះពិសេសមួយណាអញ្ចឹងជាគំនិតរបស់គ្រូចង់លើកទឹកចិត្តឲ្យបងអូនសិក្សាបញ្ញត្តិបញ្ញានេះដោយចាប់យកទ្រឹស្ដីរបស់អ្នកប្រាជ្ញណាមួយដែលខ្លីដែលងាយយល់ងាយស្ដាប់បានហើយបងអូនទន្ទិញវាឲ្យចាំសូត្រវាឲ្យចាំហើយឲ្យយល់ផងអញ្ចឹងគឺបងអូននឹងអាចស្វែងយល់អំពីបញ្ញត្តិហ្នឹងបានល្អហើយនឹងបានយូរតែពេលប្រឡងសូមកុំភ្លេចដាក់លេខយោងតើការដាក់លេខយោងយ៉ាងម៉េចលោកគ្រូដាក់លេខយោងបើសិនបើសំណួរថ្នាក់ជាតិគេសួរថាចូលឲ្យនិយមន័យបញ្ញាចឹងបែបហ្នឹងអញ្ចឹងបងអូនមិនឆ្លើយឆាវព្រាមទេអញ្ចឹងគេថាបញ្ញាបើយោងតាមការសិក្សាក្នុងមេរៀនសិលធម៌ពលរដ្ឋមានអត្ថន័យច្រើនយ៉ាងប៉ុន្តែបញ្ញាបើយោងតាមទ្រឹស្ដីបើយោងតាមទ្រឹស្ដីព្រះពុទ្ធសាសនាលោកលើកឡើងថាបញ្ញាគឺជាប្រទីបសម្រាប់បំភ្លឺសត្វលោកទៅរកសេចក្តីសុខអ្នកមានបញ្ញាគឺជាអ្នកស្គាល់ហេតុនៃទុក្ខនិងស្គាល់ផ្លូវរំលត់ទុក្ខបងអូនខានហើយបងអូនចាប់ផ្ដើមចេញជាទស្សនៈរបស់បងអូននៅក្នុងន័យនេះលោកចង់មានន័យថាឬលោកចង់បង្ហាញថាមនុស្សដែលមានបញ្ញាគឺជាមនុស្សដែលមានសមត្ថភាពដឹកនាំខ្សែជីវិតខ្លួនឯងឆ្លុះបញ្ចាំងខ្សែជីវិតខ្លួនឯងឲ្យឆ្ពោះទៅរកសេចក្តីសុខការដែលអាចស្វែងរកសេចក្តីសុខជូនខ្លួនឯងបានឈ្មោះថាជាជនដែលប្រកបដោយបញ្ញាហើយបងអូនអាចធ្វើសេចក្តីបកស្រាយបន្ថែមទៀតទៅតាមអ្វីដែលបងអូនយល់ទៅលើទ្រឹស្ដីមួយហ្នឹងចឹងជារួមមកដើម្បីសិក្សាបញ្ញត្តិបញ្ញានេះឲ្យបានយល់ទស្សនៈទី1របស់គ្រូផ្ដល់ជាកំណត់ឲ្យបងអូនទៅមើលទ្រឹស្ដីរបស់អ្នកប្រាជ្ញទាំងអស់ហើយច្បិចយកទ្រឹស្ដីអ្នកប្រាជ្ញណាមួយដែលបងអូនងាយយល់ងាយចាំខ្លីទី2បងអូនត្រូវរៀនធ្វើសេចក្តីអធិប្បាយទៅលើបញ្ញត្តិនឹងដោយខ្លួនឯងជាគំនិតខ្លួនឯងជាទ្រឹស្ដីរបស់ខ្លួនឯងប៉ុន្តែនៅពេលដែលទៅសេអំពីទ្រឹស្ដីខ្លួនឯងកុំភ្លេចដាក់យោងគេផងដំបូងគឺយើងត្រូវយោងទ្រឹស្ដីអ្នកប្រាជ្ញដូច្នេះថ្ងៃនេះគ្រូសូមចែករំលែកតែប៉ុណ្ណឹងចុះហើយសង្ឃឹមថាវីដេអូនេះគឺមានខ្លឹមសារនិងផ្ដល់ជាគតិដល់បងអូនសម្រាប់ការសិក្សារៀនសូត្រហើយប្រសិនបើបងអូនយល់ថាវីដេអូនេះមានតម្លៃសូមបងអូនជួយចុច like និងចែករំលែកបន្តទៅកាន់មិត្តភ័ក្តិយើងដើម្បីឲ្យគាត់បានសិក្សាស្វែងយល់ជាមួយគ្នាហើយគ្រូសូមជូនពរបងប្អូនដែលប្រឹងប្រែងសិក្សារៀនសូត្រឲ្យទទួលបានការជោគជ័យនៅលើវិថីនៃការសិក្សាមួយនេះបាទសូមអរគុណ